กระทรวงสุขาภิบาลกำหนดដាក់ខេត្តកំពង់ចាមតាកែវនិងខេត្តកំពង់ស្ពឺជាភូមិសាស្ត្រត្រូវអនុវត្តកាតព្វកិច្ចពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាពក្រសួងសុខាភិបាលនៅថ្ងៃទី5ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីជូនដំណឹងដោយបានកំណត់យកខេត្តកំពង់ចាមតាកែវនិងខេត្តកំពង់ស្ពឺជាភូមិសាស្ត្រត្រូវអនុវត្តកាតព្វកិច្ចពាក់ម៉ាស់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពក្រសួងសុខាភិបាលបានបញ្ជាក់ថាការកំណ
កតាបកិច្ចពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាពនេះត្រូវចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃជូនដំណឹងនេះតទៅរហូតដល់ថ្ងៃជូនដំណឹងសាជាថ្មីចំពោះបុគ្គលដែលមានកតាបកិច្ចពាក់ម៉ាស់និងរក្សាគម្លាតនេះត្រូវបានកំណត់ក្នុងប្រការ3និងប្រការ4នៃប្រការលេខ08 6 09 ប្រកកចុះថ្ងៃទី 22 ខែមីនាឆ្នាំ 2021ស្ដីពីកតាបកិច្ចពាក់ម៉ាស់និងកតាបកិច្ចរក្សាគម្លាតសុវត្ថិភាពក្នុងអំឡុងពេលនៃការឆ្លងរាលដាលនៃជំ